នាវាត្រៃលោកផ្ទុកពួកសត្វឆ្លងកាត់សមុទ្រសាគរាឥតមានកោះត្រើយឆ្ងាយមហិមាចូលកាន់ជរាព្យាមរណៈតែគេមិនដឹងស្មានថាសុកខំចូលត្រសុកគ្រប់វណ្ណៈបបួលគ្នាច្រើនអណៈក្រក្រាក់ឡើងជិះហូសបាយលុះដល់គ្រោះថ្នាក់នាវាធ្លាយលិចលងអន្តរាយព្រាត់ខ្ចាត់ខ្ចាយព្រាត់កូនប្រពន្ធឪពុកម្ដាយព្រាត់ញាតិចិត្តឆ្ងាយអសាបង់